ថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកធ្វើជ្រក់ជើងមាន់ដើម្បីការបន្ថយពេលវេលាកុំឲ្យតនេនៅគេម្នាក់ឯងអញ្ចឹងក្នុងការធ្វើជ្រក់ជើងមាន់ផងដែរអ្នកនរគ្នាអ្វីដែលយើងមិនអាចខ្វះបានហ្នឹងគឺជើងមាន់ហ្នឹងអ្នកនរគ្នាយើងកាត់យើងអីជារៀងដែលយើងថាមកល្មមហូបអញ្ចឹងណាសោកវាឲ្យហើយទៅហើយអានេះគ្រឿងទេសរបស់យើងដែលយើងបានលាយហើយហ្នឹងអ្នកនរគ្នាដាក់មួយមួយទៅមានដូចជាទឹកត្រីមានដូចជាស្ករមានដូចជាប៊ីចេងមានដូចជាអ្វីអ្វីតាមហ្នឹងហ្នឹងអ្នកទាំងអស់គ្នាមើលទៅអូយហត់ណាស់គ្រាន់តែមានរូបភាពឲ្យមើលឲ្យក៏ចាំបាច់រៀបរាប់ដែរយើងដាក់ចូលគ្នាហើយយើងកូរវឹកកូរវឹកឲ្យវាចូលជាតិមួយគ្នាអញ្ចឹងណាអ្នកទាំងអស់គ្នាបន្ទាប់មកអានេះមានគល់ស្លឹកគ្រៃហើយរំដេងនឹងដាក់វាមកហើយចាំយើងលាយវាចូលគ្នាតាមក្រោយទៅតាមអ្វីដែលអ្នកទាំងអស់គ្នាចង់បានទៅបន្ថែមអ្នកទាំងអស់គ្នាអត់ចូលចិត្តជើងមាន់ទេអ្នកទាំងអស់គ្នាចូលចិត្តរំដេងហើយនឹងគល់ស្លឹកគ្រៃនឹងច្រើនជាងអ្នកទាំងអស់គ្នាដាក់ម្ដង3គីឡូចូលគ្នាសម្រាប់ជើងមាន់នេះផងដែរនៅពេលដែលយើងស្រង់ពីទឹកក្តៅភ្លាមណាអ្នកទាំងអស់គ្នាយើងត្រាំទឹកកកវាមកសន្ទុះសិនដើម្បីវាស្រួយចាំមិនវាឆ្ងាញ់យល់ទេនៅពេលដែលយើងចាក់ជើងមាន់ចូលគ្រឿងហើយយើងច្របល់វាមួយគ្រឿងហ្នឹងអ្នកទាំងអស់គ្នាមិនវាឆ្ងាញ់បើមិនច្របល់ចូលគ្នាវាមិនឆ្ងាញ់យើងគាត់ថាវាចូលជាតិហើយដួសដាក់ចានមកមានអីពិបាកតែតាមការពិតទៅអ្នកទាំងអស់គ្នានៅពេលដែលយើងធ្វើហើយបានយើងដាក់ប្រអប់ឬមួយក៏អីយើងដាក់ក្នុងទូទឹកកកយើងចោលអីចឹងមួយថ្ងៃឬមួយក៏4 5ម៉ោងអីចោលចឹងអ្នកគ្នាដើម្បីវារឹតតែស្រួយมันឆ្ងាញ់តែអានេះពួកខ្ញុំប្រញាប់ស្លាប់អាងហូបចឹងទៅអត់បានធ្វើចឹងទេតែធ្វើហើយភ្លាមហូបភ្លាមហើយដួសដាក់ចានយើងទៅគួរយើងអីនិយាយទៅលក្ខណៈថារបស់ហូបពេលខ្លះហើយទោះបីវាមិនឆ្ងាញ់តែទៅគួរមកចេញស្អាតក៏យើងមានអារម្មណ៍ចង់ហូបដែរអ្នកគ្នាអញ្ចឹងណាតែជាងមកនេះឆ្ងាញ់ណាមិនអត់ឆ្ងាញ់ទេបំជាសាក់ធ្វើហូបឃើញដាក់ Games Burger អីនេះគ្មានពីណាគេ sponsor ទេអ្នកគ្នាចង់ផឹកកណាទិញអានឹងផឹកតែពិសាដោយការទទួលខុសត្រូវបាយ។